ខ្ញុំតខ្ញុំសូមអរគុណជួយសម្ដែងគណៈប្រតិភ័យឲ្យអង្គនិទានសមាជិកសមាជិកានិងអង្គទីក្រុមទស្សនាការសម្ដែងសិល្បៈរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមគោរពជឿខ្ញុំជិតសិល្បៈនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមជូនទស្សនវិជ្ជាចម្រុះរឿងខ្ញុំស្រឡាញ់មាតុភូមិខ្ញុំ
ជាកូនខ្មែរមានវប្បធម៌មានអរិយធម៌ដល់ល្អលើគេក្នុងលោកក្រៃនារីខ្មែរគឺកាន់ប្របៃណីមានសាសនាសិល្បៈអប្សរាថ្លៃខ្មែរយើងមានឈ្មោះល្បីល្បីដែលមរ័យក៏ចំណាស់ជាងគេយើងមានមិនខ្វះទីទឹកជោះក៏សមុទ្រឆ្នេរស្អាតជាងគេដែរទឹកដីក៏អំណោយផលគឺស្រួលដាំដុះហើយស្រួលធ្វើចម្ការស្រែបើម្ហូបយើងវិញមានម្ជូរផលិតប្រហែលប្រហែល
อกระชังได้เกดได้ก้นคลายจิตละอ้อก้นคลายสร้างอังโกต้องมาแฮกเมียต้องมาฮอตซะจ้าเปียกไม่ดู I love CambodiaYeah.